បាទសួស្តីជាងជាងដៃថ្មីដែលមិនទាន់ដឹងពីកន្លែងនេះអញ្ចឹងខ្ញុំសូមបង្ហាញឲ្យច្បាស់សម្រាប់បងបងប្អូនប្អូនជាងជាងដៃថ្មីឲ្យដឹងថាមុននឹងយើងរៀបវិលកាំងបោះ03ទៅដល់022រៀបចូលគឺមុននឹងយើងយកពីជាងកលឹងមកមុនយើងធ្វើការរៀបចូលកាទែនេះយើងត្រូវមើលខ្លាវ៉ែតនេះនេះអាដែកមួយជ្រុងហ្នឹងគេហៅថាខ្លាវ៉ែត មើលវាឲ្យត្រង់ជាមួយនឹងមញងនេះបាទមើលវាឲ្យត្រង់តែអត់ត្រង់ទេម៉ូតូហ្នឹងឆេះអត់ស្រួលទេអញ្ចឹងបញ្ជាក់ណាកន្លែងហ្នឹងមើលឲ្យត្រង់ប្រភេទ03ពួក03រហូតទៅដល់022សម្រាប់សង់ត្រីមមើលឲ្យឃើញត្រង់ជាងជំរាបចូលបើសិនជាចំនឹងចអូនេះគឺមិនអាចយកជាការបានទេតែបើប្រភេទ C100 គឺគឺខ្លាវ៉ែតហ្នឹងត្រូវចំជាមួយនឹងចអូណាបើម៉ូតូហ្នឹងឆេះស្រួលអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេ។